ដូច្នេះជាដើមក្នុងបាឋៈព្រះបាលីនោះពាក្យថារមែងធ្វើវិញ្ញាណនោះឯងមិនឲ្យមានន័យថាអរូបវិញ្ញាណដូចទី1ដែលធ្វើទុកក្នុងចិត្តថាអនត្តង្គវិញ្ញាណណង្គវិញ្ញាណមិនមានទីបំផុតខាងដើមបានដល់ធ្វើអរូបវិញ្ញាណទី1នោះឯងអត្ថាធិប្បាយសេចក្តីថាធ្វើអរូបវិញ្ញាណដូចទី1នោះឯងដែលជាអារម្មណ៍មិនឲ្យមានអរូបវិញ្ញាណដូចទី3ដោយធ្វើរូបនិមិត្តឲ្យមានមិនឲ្យមានដោយអរូបវិញ្ញាណដូចទី1ដូច្នោះពាក្យថាប្រសិនបើត្រង់ត្រាស់ដល់ការពិចារណាថាអស់ទៅលោកអាចារ្យពោលដល់ភង្គានុបស្សនាញាណពិតហើយលោកអាចារ្យបំណងថាភង្គានុបស្សនាញាណនោះឃើញចំពោះការមិនមានគឺការបែកធ្លីទៅនៃសង្ខារធម៌ទាំងឡាយប៉ុណ្ណោះក៏អាចនឹងពោលថាសូម្បីវិញ្ញាណធ្វើឲ្យមិនមានដូចឆ្នេះជាដើមទៅពោលថាប្រសិនបើត្រាស់ដល់ការពិចារណាថាអស់ទៅដូច្នេះបត់ថាអសៈប្រែថានៃឋាននោះបត់ថាអសៈមួយបត់ទៀតប្រែថានៃវិញ្ញាណនោះបត់ថាអភិវេតៈប្រែថាធ្វើមិនឲ្យមានបានដល់ធ្វើទុកដោយប្រការដែលមិនប្រកាសដល់ញាណដោយការមិនធ្វើទុកក្នុងចិត្តព្រោះហេតុនោះទើបឈ្មោះថាធ្វើឲ្យប្រះទៅគឺធ្វើឲ្យលុតទៅឬថាធ្វើឲ្យវិនាសទៅដោយធ្វើតាមប្រការឲ្យប្រកបមិនបានព្រោះហេតុនោះឯងធ្វើឲ្យអន្តរធានទៅគឺធ្វើឲ្យដល់នៅចំណាយខាងក្រៅពាក្យថាមិនមែនជាប្រការដតីអធិប្បាយថាព្រះបាលីនេះមានន័យដោយប្រការពោលហើយមិនមែនដោយប្រការដតីក្រៅពីនេះព្រោះមិនត្រឹមត្រូវបត់ថាអសៈបានដល់ការមិនមាននៃអរូបឈានវិញ្ញាណដូចទី1បត់ថាវិញ្ញាណណងប្រែថាត្រឹមតែតិចតួចឈ្មោះថាការមានប្រកបតិចតួចនៃសភាវធម៌ក៏បីបានដល់ការលុតនោះឯងព្រោះហេតុនោះទើបលោកអាចារ្យពោលថាវិញ្ញាណនេះមិនមានវត្ថុដែលសល់ដោយទីបំផុតសំបីតែត្រឹមការលុតទៅដូច្នេះពិតហើយសំបីត្រឹមតែការលុតទៅប្រកបវិញ្ញាណនោះនឹងជាវិញ្ញាណដែលនៅមានតិចតួចម្យ៉ាងទៀតបត់ថាកិច្ចណាំងលោកអាចារ្យពោលដល់ការប្រះទៅដោយអស់ជើងនៃវិញ្ញាណមិនកាន់យកប្រការណាណាពាក្យដ៏សេះមានន័យដូចខ្ញុំម្ចាស់បានពោលហើយចប់មហាដីកាអធិបាយអាកេញចញ្ចាយតនៈចប់ដោយប្រការដូច្នេះនេវៈសញ្ញាយតនៈនេវៈសញ្ញានេសញ្ញាយតនៈចំណែកព្រះយុគីបច្ចោភិក្ខុអ្នកប្រាថ្នានឹងចម្រើននៃនេវៈសញ្ញានេសញ្ញាយតនៈតទៅក៏បីប្រព្រឹត្តសីវៈសីភិវៈធ្វើឲ្យជំនាញក្នុងការអាកេញចញ្ចាយតនៈសមាបត្តិដោយប្រការ5ហើយពិចារណាឲ្យឃើញទោសក្នុងអាកេញចញ្ចាយតនៈយ៉ាងនេះថាសមាបត្តិនេះមានសត្រូវគឺវិញ្ញាណចញ្ចាយតនៈនៅចិត្តនឹងនៅមិនទាន់ល្អិតដូចជានេវៈសញ្ញានេសញ្ញាយតនៈឬឃើញទោសថាសញ្ញាដូចជារោគដូចជាបោះសញ្ញាដូចជាកូនសធម្មជាតិនោះល្អិតធម្មជាតិនោះប្រណិតធម្មជាតិនោះគឺអវ័យធម្មជាតិនោះគឺនេវៈសញ្ញានេសញ្ញាយតនៈនឹងឃើញអានិសង្ឃនឹងគុណជន់លើគឺអរូបទី4ហើយដកសេចក្តីបញ្ចិតក្នុងអកេញចញ្ចាយតនៈបង្អោនចិត្តនៅក្នុងនេវៈសញ្ញានេសញ្ញាយតនៈថាជាធម៌ល្អិត
ថេះនេះយកអាកិញ្ចចេតនៈសមាបត្តិដែលមានអ្នកធិភវៈជាអារម្មណ៍កើតឡើងមកមនសិការក្នុងបញ្ចៈវេខៈរឿយរឿយថាសណ្ណាសណ្ណាល្អិតល្អិតធ្វើឲ្យជាតកាហតនិកភ្លៀមប្រកបភ្លៀមវិតកាហតេរិភ្លៀមប្រកបភ្លៀមកាលបើលោកញាងចិត្តឲ្យត្រាច់នៅក្នុងនិមិត្តនោះរឿយរឿយយ៉ាងនេះនិវរណៈទាំងឡាយនឹងស្ងប់រងាប់សតិនឹងតាំងមាំចិត្តជាសមាធិឧបចារៈលោកសេពចម្រើនធ្វើឲ្យចម្រើននៅនិមិត្តនោះរឿយរឿយកាលលោកធ្វើយ៉ាងនេះនៃវសញ្ញានៃសញ្ញាយតនៈរមែងតាំងមមជាអបណ្ណានៅក្នុងខណ្ឌទាំង4ពោលគឺអកិញ្ចញ្ចយតនៈសមាបត្តិដូចនឹងអកិញ្ចញ្ចយតនៈចិត្តតាំងមមនៅក្នុងការប្រះទៅនៃវិញ្ញាណដូច្នោះរីឯន័យនៃអបណ្ណាក្នុងប្រការនេះក៏បីជ្រាបតាមន័យដែលពោលហើយនោះចុះដោយភាវនានុក្រមត្រឹមប៉ុណ្ណោះយោគីវចរភិក្ខុនោះហៅថាឈានកន្លងអកិញ្ចញ្ចយតនៈដោយប្រការទាំងពួងហើយចូលដល់នៃវសញ្ញានេះសញ្ញាយតនៈហើយអធិប្បាយអត្តបាថៈក្នុងនៃវសញ្ញានេះសញ្ញាយតនៈសំបីក្នុងទីនេះបត់ថាសັບសាវដោយប្រការទាំងពួងនេះមាននៃដោយពោលហើយនោះឯងក្នុងពាក្យថាឈានកន្លងអកិញ្ចញ្ចយតនៈនោះលោកសំដៅយកទាំងឈានទាំងអារម្មណ៍ជាអកិញ្ចញ្ចយតនៈដូចនៃដែលបានពោលហើយខាងដើមពិតហើយសំបីអារម្មណ៍ក៏ឈ្មោះថាអាកិញ្ចចេតនៈព្រោះអត្តវិគ្រោះថាអាកិញ្ចវិញ្ញាណតិចតួចមិនមានដោយអាកិញ្ចៈនោះឈ្មោះថាជាអាយតនៈដោយអត្តថាជាទីអាស្រ័យដោយពាក្យថាទេវយតនៈរបស់ទេវតាទាំងឡាយព្រោះអាកិញ្ចៈនោះជាអារម្មណ៍របស់អរូបឈានទី3ផងដូច្នេះដូចនៃខាងដើមនោះឯងម្យ៉ាងវិញទៀតអារម្មណ៍ឈ្មោះថាអាកិញ្ចចេតនៈព្រោះអត្តវិគ្រោះថាអកិញ្ចៈផងអកិញ្ចៈនោះឈ្មោះថាជាអាយតនៈដែលអត្តថាជាទីកើតដោយពាក្យថាដែនកម្ពុជាជាអាយតនៈគឺភូមិកំណើតរបស់សេះទាំងឡាយជាដើមព្រោះអកិញ្ចនោះជាហេតុកើតឡើងនៃឈាននោះដូចគ្នាផងដូច្នេះក៏បានព្រោះហេតុដែលនៃវគ្គសញ្ញានៃសញ្ញាយតនៈនេះបញ្ញុគិវិចរចាំបាច់ត្រូវឈានកន្លងចេញទាំងពីរយ៉ាងនោះគឺឈានទាំងអារម្មណ៍ដោយធ្វើមិនឲ្យអាកិញ្ចចេតនានោះពលប្រទៅដោយការធ្វើទុកក្នុងចិត្តដល់អាកិញ្ចចេតនាប៉ុណ្ណោះទើបអាចចូលដល់ព្រោះហេតុនោះពាក្យថាឈានកន្លងអាកិញ្ចចេតនានេះក៏បីជ្រាបថាលោកពោរួមយកឈាននិងអារម្មណ៍ទាំងពីរនោះចូលគ្នាចំណែកក្នុងបទថានេវៈសញ្ញានេះសញ្ញាយតនានោះមានថាអធិប្បាយថាឈាននោះហៅថានេវៈសញ្ញានេះសញ្ញាយតនាព្រោះការមាននៃសញ្ញាណាសញ្ញានោះរមែងមានដល់ព្រះយុគិវិចរអ្នកបប្រតិបត្តិយ៉ាងនោះក្នុងវិភាំងសំដែងដល់ការបប្រតិបត្តិរបស់ព្រះយុគិវិចរនោះមុនទើបលើកឡើងជាបុគ្គលាធិឋានថាណេវៈសញ្ញៃនាសញ្ញៃហើយពោលថាព្រះយុគិវិចរធ្វើទុកក្នុងចិត្តនៅអកិញ្ចញ្ញតនៈនោះឯងព្រោះថាជាធម៌ល្អិតធ្វើរហូតឲ្យជាសង្ខារដូចជាលេះដូចជាសេះសមាបត្តិសមាបត្តិមានត្រឹមតែសេះសង្ខារជាអារម្មណ៍ព្រោះហេតុនោះទើបហៅថានេវៈសញ្ញៃនាសញ្ញៃដូច្នេះពាក្យទាំងនោះពាក្យថាធ្វើទុកក្នុងចិត្តជាធម៌ល្អិតនោះគឺធ្វើទុកក្នុងចិត្តនៅអកិញ្ចញ្ចយតនៈនោះថាជាសមាបត្តិល្អិតព្រោះមានសមាបត្តិល្អិតមានអារម្មណ៍ល្អិតដោយន័យដូច្នេះថាសមាបត្តិនោះល្អិតដល់ពិត
មើលចុះសមបត្តិឯណាធ្វើសំបីការមិនមាននៃវិញ្ញាណឲ្យជាអារម្មណ៍ដែលតាំងនៅបានប្រសិនបើពាក្យសួរថាពេលយកគិវិចរធ្វើទុកក្នុងចិត្តនៅអាកិញ្ចចេតនៈថាជាធម៌ល្អិតយ៉ាងនេះការឈានកន្លងសម្រេចបានយ៉ាងណាក៏បីឆ្លើយថាការឈានកន្លងសម្រេចបានព្រោះបើយកគិវិចរមិនបានប្រាថ្នានឹងចូលអាកិញ្ចចេតនៈនោះពិតហើយលើកធ្វើទុកក្នុងចិត្តនៅអាកិញ្ចចេតនៈនេះថាជាធម៌ល្អិតដូច្នោះក៏ពិតសំបីដូច្នោះក៏រំពឹងគិតការរួមចិត្តការធ្វើទុកក្នុងចិត្តថាយើងនៅរំពឹងរកយើងនឹងចូលអាស្រ័យនៅយើងនឹងចេញយើងនឹងពិចារណាដល់សមាបត្តិនោះនេះក៏មិនមានដល់យើងសួរថាព្រោះហេតុដូចម្ដេចឆ្លើយថាព្រោះនៃវគ្គសញ្ញានេះសញ្ញាល្អិតជាងប្រណិតជាងអាកេញ្ចយតនៈដោយសេចក្តីថាព្រះរាជាប្រថាប់លើកដីធប្រសើរស្ដេចទៅតាមខ្នល់ក្នុងព្រះនគរដោយរាជានុភាពដ៏ធំក្រៃលែងតតប្រណេតឃើញពួកជាងមានថ្វីដៃមានជាងភ្លុកជាដើមដែលស្លៀកសំពត់មួយផ្ទាំងទុកជូតក្បាលមួយផ្ទាំងមានខ្លួនប្រឡាក់ដោយកំតិចទាំងឡាយមានកំតិចភ្លុកជាដើមធ្វើការផ្សេងផ្សេងមានតន់ពីកតិធ្លាក់ផ្លុងជារូបផ្សេងផ្សេងឆ្លាក់ផ្លុងជារូបផ្សេងផ្សេងជាដើមក៏ពេញប្រតិក្នុងភាពឆ្លាតរបស់ពួកគេដោយទូលថាអើពួកអ្នកនេះឆ្លាតមើលចុះធ្វើការមានថ្វីដៃដូច្នេះបន្ទាប់មកទ្រង់តេរីថាអើយើងនឹងលះបង់សម្បត្តិធ្វើជាអ្នកមានថ្វីដៃដូច្នេះដែរយ៉ាងនេះមិនមានដល់ព្រះអង្គទេព្រោះហេតុអ្វីព្រោះសិរីរាជសម្បត្តិមានគុណធំជាងព្រះអង្គក៏ស្ដេចលះបង់ពួកជាងមានថ្វីដៃដោយព្រះអង្គឯងយ៉ាងណាព្រះយុគិវិចរក៏ដូច្នោះដូចគ្នាធ្វើទុកក្នុងចិត្តដោយសមាបត្តិនោះថាជាធម៌ល្អិតក៏ពិតតែថាការពិចារណាការរួមចិត្តការបង្អោនចិត្តថាយើងនឹងរំពឹងរកយើងនឹងចូលយើងនឹងនៅយើងនឹងចេញយើងនឹងពិចារណាដល់សមាបត្តិនោះនេះមិនមានដល់លោកឡើយលោកការធ្វើទុកក្នុងចិត្តដល់សមាបត្តិនោះថាជាធម៌ល្អិតមានន័យដែលពោលហើយនោះក៏នឹងសម្រេចដល់សញ្ញាដែលដល់អបនាដល់ល្អិតក្រៃលែងនោះដែលជាសញ្ញាជាហេតុឲ្យបានឈ្មោះថាជានិវៈសញ្ញ័យឈ្មោះថាធ្វើរហូតឲ្យជាសង្ខារហាក់បីដូចជាសេះសមាបត្តិពាក្យថាសង្ខារហាក់ដូចជាសេះសមាបត្តិគឺអរូបសញ្ញាទី4ដែលមានសង្ខារដល់នៅភាពល្អិតក្រៃលែងពាក្យថានិវៈសញ្ញានិសញ្ញាយតនៈសំដៅយកអ្វីឥឡូវនេះដើម្បីនឹងសំដែងវត្ថុដែលហៅថានិវៈសញ្ញានិសញ្ញាយតនៈដែលអំណាចនៃសញ្ញាដែលប្រយោគគឺវិចរបានសម្រេចហើយយ៉ាងនោះដោយសេចក្តីសម្គាល់ក្នុងវិភាំងទើបពោលថាពាក្យនៃវគ្គសញ្ញានៃសញ្ញាយតនៈសំដៅដល់ធម៌គឺចិត្តនិងចេតសិករបស់បុគ្គលដែលចូលដល់នៃវគ្គសញ្ញានៃសញ្ញាយតនៈឈានឬចូលដល់គឺកើតក្នុងនៃវគ្គសញ្ញានៃសញ្ញាយតនៈភពអ្នកមាននៃវគ្គសញ្ញានៃវគ្គសញ្ញាយតនៈឈានជាធម៌នៅជាសុខក្នុងទិដ្ឋធម៌ក៏បានដូច្នេះបុគ្គលក្នុង3ពួកគឺធម៌គឺចិត្តនឹងចិត្តសឹករបស់បុគ្គលអ្នកចូលនៃវគ្គសញ្ញានៃសញ្ញាតនៈត្រង់បំណងយកក្នុងទីនេះខ្លឹមសារនៃពាក្យរីឯខ្លឹមសារនៃពាក្យក្នុងពាក្យថានៃវគ្គសញ្ញានៃសញ្ញាតនៈនោះក៏បីជ្រាបថាឈាននោះព្រមទាំងសម្បត្តិសម្បយុទ្ធធម៌ឈ្មោះថាមានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនដែលពិតព្រោះមិនមានសញ្ញាសញ្ញាគ្រុឌគ្រៀតតែថាមានសញ្ញាល្អិតព្រោះហេតុនោះឈាននោះ
ើបឈ្មោះថានេវៈសញ្ញានេសញ្ញានេសញ្ញាមានឈៀនសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែននេវៈសញ្ញានេសញ្ញាឈៀនផងនេវៈសញ្ញានេសញ្ញាឈៀននោះឈ្មោះថាជាអាយតនៈព្រោះតកតក្នុងមនីយតនៈនិងធម្មយតនៈផងព្រោះហេតុនោះទើបឈ្មោះថានេវៈសញ្ញានេសញ្ញាយតនៈអាយតនៈគឺឈៀនមានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនអត្តវិបៈមួយទៀតសញ្ញាក្នុងអដុកទី4នេះសញ្ញានោះរាប់ថាជាសញ្ញាមិនមែនព្រោះมันអាចនឹងធ្វើសញ្ញាកិច្ចនីតិនៃសញ្ញាឲ្យប្រកាសច្បាស់បានចាត់ថាมันមានសញ្ញាក៏មិនមែនព្រោះជាវត្ថុដែលមានដោយភាពជាសេះសង្ខារដ៏ល្អិតព្រោះហេតុនោះសញ្ញានោះទើបឈ្មោះថានិវៈសញ្ញាសញ្ញាដែលរាប់ថាមានសញ្ញាក៏មិនមែនមានសញ្ញាក៏មិនមែននិវៈសញ្ញានេសញ្ញាផងនេវសញ្ញានេសញ្ញានោះជាអាយតនៈដែលអដ្ឋាជាទីអាស្រ័យនៃធម៌ដ៏សេះគឺសម្បយុត្តធម៌ផងព្រោះហេតុនោះទើបឈ្មោះថានេវសញ្ញានេសញ្ញាយតនៈក្នុងអរូបទី4នេះសញ្ញាមានត្រឹមតែម្យ៉ាងប៉ុណ្ណោះក៏មិនបានតែពិតសំបីវេទនាក៏ជានេវៈវេទនានាវេទនាមានវេទនាក៏មិនមែនមិនមានវេទនាក៏មិនមែនសំបីចិត្តក៏ជានេវៈចិត្តតាំងនាចិត្តតាំងមានចិត្តក៏មិនមែនមិនមានចិត្តក៏មិនមែនសំបីបស្សៈក៏ជានេវៈបស្សោនាបស្សោមានបស្សៈក៏មិនមែនមិនមានបស្សៈក៏មិនមែនក្នុងសម្បយុត្តធម៌ដ៏សេះទាំងឡាយក៏មានន័យដូចនេះព្រោះប្រធមទេសនានេះបណ្ឌិតក៏បីជាថាព្រះមានវិភាកត្រង់ធ្វើដោយលើកសញ្ញាជាប្រធានម្យ៉ាងទៀតសេចក្តីនេះបណ្ឌិតក៏បីធ្វើឲ្យជាក់ច្បាស់ដោយឧបមាទាំងឡាយផ្ដើមពីរឿងព្រេងលៀបបាទទៅមានរឿងពោលថាសំមណេរលៀបបាទដោយព្រេងហើយរសាទុករហូតដល់ពេលហត់យាគូព្រះធរៈហៅលោកឲ្យយកបាទមកលោកប្រាប់ថាក្នុងបាទនេះមានព្រេងបន្ទាប់មកព្រះធរៈប្រាប់ថានាំមកចុះសាមណេរយើងនឹងចាត់ទុកក្នុងក្រឡក៏ប្រាប់ថាព្រេងមិនមានទេទៀនក្នុងពាក្យរបស់សាមណេរនោះពាក្យថាព្រេងមានក៏ត្រូវព្រោះសំដៅយកព្រេងនោះមិនគួរលាយជាមួយយាគូព្រោះជាវាមានជាប់នៅក្នុងខាងក្នុងបាទពាក្យថាមិនមានក៏ត្រូវព្រោះសំដៅយកព្រេងប្រើធ្វើការផ្សេងផ្សេងមានការចាក់បំពេញត្រឡោកព្រេងជាដើមមិនបានយ៉ាងណាសំបីសញ្ញានោះក៏ដូច្នោះចាត់ថាមានសញ្ញាក៏មិនមែនព្រោះមិនអាចធ្វើសញ្ញាកិច្ចឲ្យប្រកាសច្បាស់មិនមានសញ្ញាក៏មិនមែនព្រោះជាវត្ថុដែលមានប្រកាសជាសេះសង្ខារដ៏ល្អិតសួរថាសញ្ញាកិច្ចក្នុងពាក្យនោះគឺអ្វីឆ្លើយថាសញ្ញាកិច្ចគឺការចាំអារម្មណ៍បានយ៉ាងណាមួយការចូលដល់ភាពជាវិស័យគឺអារម្មណ៍នៃវិបស្សនាហើយញ៉ាំងនិព្វានឲ្យកើតឡើងបានដែលសញ្ញានោះធ្វើកិច្ចគឺការចាំអារម្មណ៍มันអាចធ្វើឲ្យជាច្បាស់បានដោយធៀបភ្លើងក្នុងទឹកក្តៅมันអាចធ្វើកិច្ចគឺការដុតឈើបានដូច្នោះសំបីការចូលដល់ភាពជាវិស័យនៃវិបស្សនាហើយញ៉ាំងនិព្វានឲ្យកើតឡើងដោយសញ្ញាក្នុងសមាបត្តិដ៏សេះក៏มันអាចធ្វើបានព្រោះថាភិក្ខុដែលมันបានធ្វើអភិ
និវេសៈគឺវិបស្សនាក្នុងនាមខណ្ឌដតីមកហើយក៏មិនអាចនឹងពិចារណានៃវគ្គសញ្ញាយតនៈខណ្ឌហើយនឹងឲ្យសម្រេចដល់និព្វានបានឡើយអាចនឹងសម្រេចបានចំពោះតែព្រះសារីបុត្រឬលោកអ្នកមានបញ្ញាច្រើនជាបកតិវិបស្សកៈពិចារណាឃើញច្បាស់តាមប្រកដីព្រះសារីបុត្រនោះឯងទើបអាចពិចារណានៃវគ្គសញ្ញានៃសញ្ញាយតនៈខណ្ឌធ្វើឲ្យដល់និព្វានបានតែសំបីព្រះសារីបុត្រនោះក៏អាចធ្វើបានត្រឹមតែការពិចារណាជាកលបៈជាក្រុមជាពួកប៉ុណ្ណោះមិនអាចពិចារណាចែកសម្បយុទ្ធធម៌មានភាសាជាដើមចេញជាបទតូចតូចបានឡើយដោយលោកឃើញថាធម៌ទាំងនោះនេះក៏ជាយ៉ាងនោះក៏មិនមានក៏មានមានក៏ប្រាប់មិនបានដូច្នេះសមាបត្តិនោះដល់នូវភាពល្អិតដោយប្រការដូច្នេះម្យ៉ាងទៀតប្រការនេះបណ្ឌិតក៏បីធ្វើឲ្យច្បាស់ដោយឧបមាដោយទឹកតាមផ្លូវដើរដូច្នេះដូចគ្នានឹងឧបមាជាមួយប្រេងបាតក៏បានសាមណេរដែលដើរទៅខាងមុខព្រះថេរៈការដើរទៅតាមផ្លូវឃើញទឹកដក់តាមផ្លូវបន្តិចបន្តួចក៏ប្រាប់ថាទឹកទៀនសូមពាក់ស្បៃជើងពេលនោះព្រះថេរៈប្រាប់ថាសាមណេរបើមានទឹកចូលនាំយកសំពត់ងូតមកយើងនឹងងូតទឹកសាមណេរក៏ប្រាប់ថាទឹកមិនមានទេទៀនក្នុងពាក្យដែលសាមណេរនេះពាក្យថាទឹកមានក៏ត្រូវព្រោះសំដៅយកវាមានលមមឲ្យពាក់ស្បែកជើងពាក្យថាទឹកមិនមានក៏ត្រូវព្រោះមិនអាចឲ្យងូតបានយ៉ាងណាសូម្បីសញ្ញាក៏ដូចគ្នាចាត់ជាសញ្ញាក៏មិនមែនព្រោះមិនអាចធ្វើសញ្ញាកិច្ចឲ្យច្បាស់លាស់បានចាត់ជាមិនមានសញ្ញាក៏មិនមែនព្រោះជាវត្ថុដែលមានដោយភាពជាពិសេសសង្ខារដល់អត់សេចក្តីនេះធ្វើឲ្យជាច្បាស់ជាឧបមា២ប្រការដែលបានពោលហើយ